សូមស្វាគមន៍មកកាន់ Channel Star News សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក៏ដូចជាវីដេអូ Concert ដែលមានគុណភាព Full HD ដូច្នេះសូមតាមដាននិងទស្សនាដូចតទៅអបអរសាទរផងនៅពេលនេះ DJ ក្តាប់ទទួលបានសមាជិកថ្មីជាកូនស្រីក៏ប៉ុន្តែកើតមិនគ្រប់ខែត្រូវចិញ្ចឹមក្នុងកែវប្រិមិត្តជាច្រើនប្រកាសជាបានជ្រាបហើយថាកាលពីពេលថ្មីៗនេះតារារ៉េបមេតតូចដ៏មានប្រជាប្រិយភាព DJ ក្តាប់បានព្រួយបារម្ភយ៉ាងខ្លាំងទៅលើស្ថានភាពភរិយានិងកូនក្នុងផ្ទៃក្រោយត្រូវរងចាំនៅក្នុងការសម្រាលអស់រយៈពេលច្រើនម៉ោងក៏ប៉ុន្តែនៅពេលនេះកូនស្រីជាទីស្រឡាញ់របស់លោកក៏បានសម្រាលចេញដោយសวัสดิភាពហើយក៏បានធ្វើឲ្យបណ្ដាអ្នកគាំទ្រជាច្រើនពិតជារំភើបរីករាយចំពោះដំណឹងមួយនេះក៏ប៉ុន្តែបើទោះបីជាកូនបានសម្រាលដោយសวัสดิភាពយ៉ាងណាក្ដីលោកក៏នៅតែព្រួយបារម្ភខ្លាំងព្រោះកូនកើតមកមិនគ្រប់ខែត្រូវចិញ្ចឹមទុកនៅក្នុងកែវមួយរយៈទន្ទឹមនឹងគ្នានេះផងដែរលោកក៏បានធ្វើការបង្ហាញអារម្មណ៍ពិតនៅក្នុងបណ្ដាញទំនាក់ទំនងសង្គមថាសូមសំពះគោរពដោយក្តីដឹងគុណនិងសូមគោរពយ៉ាងក្រៃលែងចំពោះទឹកចិត្តរបស់ខ្ញុំជូនចំពោះលោកគ្រូអ្នកគ្រូពេទ្យទាំងអស់នៅក្នុងមន្ទីរពេទ្យជប៉ុនក្រុងភ្នំពេញសម្រាប់ការខិតខំប្រឹងប្រែងអស់ពីកម្លាំងកាយចិត្តនៅក្នុងការថែទាំនិងជួយសង្គ្រោះជីវិតប្រពន្ធកូនរបស់ខ្ញុំបាទដោយក្តីគោរពបន្ទាប់មកសូមគោរពអរគុណនៅទឹកចិត្តអាណិតស្រឡាញ់ក៏ដូចជាការជូនពររបស់បងប្អូនមហាជននិងមិត្តភ័ក្តិទាំងអស់ដោយក្តីគោរពស្រឡាញ់ពីខ្ញុំបាទនៅពេលនេះកូនស្រីរបស់ខ្ញុំសំណាងបូវ៉ាន់ធីមរ៉ាគាត់កំពុងតែស្ថិតនៅក្នុងការសង្គ្រោះបន្ទាន់នៅដំណាក់កាលទី3គឺការថែរក្សានិងចិញ្ចឹមដាក់នៅក្នុងកែវនៅមន្ទីរពេទ្យកាលម៉ែតចំពោះប្រពន្ធខ្ញុំវិញគឺសម្រាកនៅក្នុងបន្ទប់លេខ217មន្ទីរពេទ្យជប៉ុនក្រុងភ្នំពេញហើយសំណេរមួយនេះគឺផ្ញើសារអរគុណនិងជូនពរដល់លោកគ្រូអ្នកគ្រូពេទ្យទាំងអស់ដែលបានជួយសង្គ្រោះជីវិតប្រពន្ធកូនខ្ញុំរួមជាមួយនឹងបងប្អូនមហាជននិងមិត្តភ័ក្តិបងប្អូនទាំងអស់សូមឲ្យមានសុខភាពល្អសំណាងល្អរកស៊ីមានបាននិងមានសុភមង្គលគ្រប់ក្រុមគ្រួសារដោយក្តីគោរពនិងការដឹងគុណពីខ្ញុំបាទ DJ ក្តាប់ចំពោះបងប្អូនទាំងអស់គ្នាសារដ៏វែងអន្លាយជាមួយនឹងក្តីរំភើបរបស់លោកនេះផងដែរបានធ្វើឲ្យអ្នកគាំទ្រជាច្រើនក៏បានចូលរួមអបអរសាទរទៅកាន់លោកដែលភរិយានិងកូនស្រីបានសម្រាលដោយជោគជ័យគណៈពេលដែលកូនស្រីកំពុងតែសង្គ្រោះបន្ទាន់នៅក្នុងដំណាក់កាលទី3នៃការថែរក្សាក្នុងកែវបាទនេះគឺជាការបង្ហាញនៅសាររំភើបមួយរបស់ DJ ក្តាប់បន្ទាប់ពីរូបលោកទទួលបានចំណងដៃកូនស្រីមួយរូបដ៏គួរឲ្យស្រឡាញ់ក៏ប៉ុន្តែមិនថាយ៉ាងណានៅពេលនេះមិនទាន់រឹងមាំនៅឡើយទេគឺត្រូវសម្រាកនៅក្នុងរយៈពេលបប៉ុន្មានខែទៀតនៅក្នុងកែវបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News សុងហេខ្យូបង្ហាញមុខជាលើកដំបូងក្រោយដំណឹងលែងលះសុងចុងគីក្រោយអំពីដំណឹងនៃការលែងលះជាមួយនឹងកម្ពុជាតារាប្រុសសុងចុងគីរំលងផុតបានប្រមាណមួយសប្តាហ៍សុងហេខ្យូបានបង្ហាញមុខចំពោះមុខអ្នកកសែតជាសាធារណៈជាលើកដំបូងនាងបានចូលរួមនៅក្នុងកម្មវិធីគ្រឿងសំអាងកាលពីថ្ងៃទី6កក្កដានៅកោះសាន់យ៉ាប្រទេសចិនបង្ហាញមុខនៅក្នុងកម្មវិធីតារាស្រីវ័យ38ឆ្នាំរូបនេះ
បានតុបតែងខ្លួនដោយប្រើប្រាស់នៅរ៉ូបធម្មតាពណ៌សគួបផ្សំនឹងម៉ូតសក់បែបធម្មជាតិរបស់ខ្លួនសារព័ត៌មានចិនស៊ីណាបាននិយាយថាតួស្រីនៅក្នុងរឿងម្ចាស់ព្រះអាទិត្យនេះហាក់បីដូចជាស្គមជាងមុនដំណឹងនេះពេលកន្លងមកបានដឹងថាសុងហេខ្ជូបានសម្រក់គីឡូរហូតស្លៀកពាក់លែងត្រូវព្រោះតែសម្ពាធនឹងរឿងរៀបការស៊ីណាបាននិយាយទៀតថាសុងហេខ្ជូមានទឹកមុខក្រៀមក្រំកំរនឹងបញ្ចេញស្នាមញញឹមណាស់ពេលចូលរួមនៅក្នុងកម្មវិធីណាមួយនៅពេលសួរអំពីរឿងលែងលះនាងមិនបាននិយាយអ្វីនោះទេបានត្រឹមតែអរគុណដល់អ្នកគាំទ្រដែលបានបង្ហាញមុខនៅក្នុងកម្មវិធីសូមបញ្ជាក់ផងដែរថាបន្ទាប់ពីលែងលះស្វាមីបានរយៈពេលប្រមាណ2ថ្ងៃក៏ធ្លាយដំណឹងមកថាសុងហេខ្យូស្រកគីឡូរហូតទៅដល់5គីឡូចំណែកឯស្វាមីសុងចុងគីវិញបើគិតច្រើនរហូតដល់ជ្រុះសក់ទៀតផងនេះបើតាមការរៀបរាប់អ្នកដែលស្និទ្ធស្នាលជាមួយនឹងប្តីប្រពន្ធទាំងពីររូបនេះបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តដល់ពេលនេះស្រីតុលែងហែកគេលោកករណាពេជ្រកណ្ដាលចំណោមតែម្ដងអំពីរឿងរ៉ាវរៀបការនៅពេលថ្មីថ្មីនេះតារាចម្រៀងលោកករណាពេជ្របានជួបរឿងភ័ណ្ឌភាំងមួយដោយត្រូវបានមិត្តរួមអាជីពគឺអ្នកនាងកតុបានហែករឿងផ្ទាល់ខ្លួនរបស់លោកប្រាប់អ្នកសារព័ត៌មានជាច្រើនថាតារាប្រុសរូបនេះត្រៀមចូលរោងការហើយនេះគឺជារឿងថ្មីមួយដែលនៅពេលកន្លងមកមិនធ្លាប់ឮឡើយជាពិសេសលោកករណាពេជ្រផ្ទាល់តែម្ដងធ្លាប់រងនៅព័ត៌មានជារឿយៗថាលោកជាតារាប្រុសស្រឡាញ់ភេទដូចគ្នាឥឡូវស្រាប់តែត្រូវបានអ្នកនាងកតុហែករឿងយ៉ាងដូចនេះប្រិមិត្តនឹងបានច្បាស់ថាលោកករណាពេជ្រគឺជាបុរសពេញលក្ខណៈនៅក្នុងបទសម្ភាសជាមួយនឹងអ្នកព័ត៌មានកាលពីដើមខែនេះនៅពិធីមង្គលការអូណាលីសាតារាកំ plaign មាត់ដាច់កតុបានប្រាប់ថាឥឡូវបងប្អូនសារព័ត៌មានចង់សួរទេលោកករណាពេជ្រចិត្តចូលរោងការហើយយ៉ាងយូរ1ទៅ2ឆ្នាំអីទៀតទេឬរៀមច្បងហែករឿងយ៉ាងដូចនេះភ្លាមភ្លាមគេឃើញលោកករណាពេជ្រអំអៀននិងរៀងភាំងមុនពេលឆ្លើយសំណួរក៏ដូចជាទទួលស្គាល់អតីតអ្នកចាត់ការរបស់ផលិតកម្មថោនបានបញ្ជាក់ថាលោកពិតជាបាននឹងកំពុងមើលចិត្តនារីម្នាក់ពិតមែននារីនោះមានវ័យខ្ទង់ជាង20ឆ្នាំនិងមិនមែនជាមនុស្សក្នុងសិល្បៈនោះទេតែជាអ្នកធ្វើការផងនិងជាអ្នករកស៊ីផងលោកករណាពេជ្របានបន្តថាលោកបានស្គាល់ជាមួយនារីដែលលោកសុំមិនទាន់បញ្ហាអតសញ្ញានោះប្រមាណ2ទៅ3ឆ្នាំមកហើយតាមរយៈការណែនាំរបស់ចាស់ទុំផងនិងលោកខ្លួនឯងក៏បានស្គាល់ខ្លះៗផងដែរបែបនេះក្តីលោកថារវាងយើងទាំងពីរគឺមិនទាន់បានភ្ជាប់ពាក្យនៅឡើយទេក៏ប៉ុន្តែគ្រោងនឹងរៀបការជាមួយគ្នានៅរង្វង់1ទៅ2ឆ្នាំទៀតដូចនឹងអ្នកនាងកតុបានបង្ហើបយ៉ាងដូចនេះដែរបញ្ហានៅត្រង់ថាពួកលោកសុទ្ធតែមានការមមាញឹករៀងខ្លួនទើបមិនទាន់អាចរៀបចំពិធីសំខាន់លឿនពេកជាពិសេសគឺខាងលោកផ្ទាល់តែម្ដងលោកករណាពេជ្របានបញ្ជាក់ថាលោកចង់យកពេលមើលថែឪពុកដែលកំពុងមានជំងឺនិងមើលស្ថានភាពរបស់លោកសិនប្រសិនបើអាការៈរបស់អ្នកមានគុណវិវត្តកាន់តែប្រសើរនោះលោកអាចនឹងមានចិត្តនៅក្នុងការគិតរឿងរ៉ាវផ្ទាល់ខ្លួនក៏ដូចជាមង្គលការនេះដែរ
បរិយាពេលច្រើនឆ្នាំមកហើយដែលលោកករណាពេជ្ររងមន្ទិលសង្ស័យថាជាតារាស្រឡាញ់ភេទដូចគ្នាក៏ប៉ុន្តែដើម្បីកុំឲ្យមានមន្ទិលបែបនេះអ្នកនាងកតុបានបង្ហើបថាលោកករណាពេជ្រនឹងរៀបការនៅកំឡុង1ទៅ2ឆ្នាំទៀតហើយសូមឲ្យแฟนๆឈប់យល់ច្រឡំបាទសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តហួចិតស៊ីណដំផល្លាភ័យខ្លួនខ្លាចជួបវាសនាដូចជាតួកាចក្នុងរឿងល្ខោនអ្នកមេម៉ាយស៊ីណដំផល្លាបានពោលថាកាលពីសម័យមុនតួអង្គកាចនៅក្នុងឈុតសម្ដែងរឿងល្ខោនរមែងជួបរឿងសយជារឿយៗក្រោយពេលសម្ដែងចូលតួខ្លាំងរហូតដល់អ្នកមើលស្អប់មែនទែនគណៈពេលខ្លះនាងកំពុងតែភ័យខ្លួននៅក្នុងរឿងនេះដូចគ្នាដែរគឺខ្លាចអ្នកមើលស្អប់ដោយស្អប់តួកាចនៅក្នុងល្ខោនកាលពីសម័យមុនអ្នកធ្លាប់មើលល្ខោនដឹងហើយខ្ញុំក៏មិនធ្លាប់មើលដែរគេថាតួល្ខោនដែលសម្ដែងកាចកាចខ្លាំងតែពេលចុះពីលើឆាកវិញប្រយ័ត្នខ្លួនទៅមិនអញ្ចឹងទេអន់ណាស់ក៏បែកកង់ដែរដល់ខ្ញុំឥឡូវខ្លាចអញ្ចឹងដែរព្រោះជ្រុលលេងជាមួយនឹងតួកាចដល់កំពូលហើយនាងក៏បានសើចតែម្ដងអ្នកមេម៉ាយរូបស្រស់បានបញ្ជាក់ថានាងទើបតែប្រទះការសម្ដែងតួកាចជាលើកដំបូងនៅក្នុងខ្សែភាពយន្តភាគឲ្យស្ថានីយ៍ទូរទស្សន៍ PNN គឺរឿងភរិយាសម័យថ្មីដែលនឹងថតចប់ថ្មីថ្មីត្រៀមនឹងចាក់បញ្ចាំងនៅលើកញ្ចក់ទូរទស្សន៍ខាងលើនាយប់នេះហើយនៅក្នុងនឹងដែរបានសម្ដែងជាតួអង្គឈ្មោះផល្លាដូចទៅនឹងឈ្មោះរបស់អ្នកនាងតែម្ដងតួអង្គផល្លាគឺមានចរិតកាចឆ្នាស់ពឹសពលរករឿងគេឯងមិនឈប់តាំងតែពីដើមដល់ចប់ការសម្ដែងនៅក្នុងរឿងនេះតារាស្រីលុយចូលគ្រប់ច្រករូបនេះបានបញ្ជាក់ថានាងលែងចូលតួដល់កំពូលសូម្បីតែអ្នកដឹកនាំរឿងក៏និយាយដែរអ្នកដឹកនាំរឿងគាត់ក៏និយាយដែរថាខ្ញុំលែងតួកាចនឹងខ្លាំងនិយាយទៅគឺលែងដល់តែម្ដងគឺកាចឆ្នាស់រករឿងគេមិនចេះចប់ដល់តែអញ្ចឹងដូចជាភ័យខ្លួនឯងដែរហ្នឹងគឺខ្លាចគេស្អប់មែនទែនដូចយក្សល្ខោនចប់ហើយគឺគេនៅតែស្អប់ស្ថាបនិកគេហទំព័រ Movie Star Research បានបញ្ជាក់ថានាងខ្លាចប្រិមិត្តចូលតួតាមសាច់រឿងហើយស្អប់រូបនាងទាំងខាងក្រៅថែមទៀតព្រោះថាចរិតពិតរបស់នាងនៅខាងក្រៅគឺមិនកាចឆ្នាស់ឆ្នើមបែបនេះឡើយក៏ប៉ុន្តែផ្ទុយទៅវិញនាងចូលចិត្តយកអាសាអ្នកទុនទៀបទៅវិញដូច្នេះហើយថាកែហាងលក់គ្រឿងបុណ្យឧត្តមឧត្តមស្នើសុំការយោគយល់ជាមុនប្រសិនបើការសម្ដែងក្នុងរឿងខាងលើរបស់នាងពិតជាមើលទៅគួរឲ្យស្អប់ពិតមែនព្រោះថាវាគ្រាន់តែជាការសម្ដែងប៉ុណ្ណោះភរិយាសម័យថ្មីគឺជាស្នាដៃថ្មីរបស់ស៊ីណដំផល្លាបន្ទាប់ពីរឿងរាជនីភូមិគ្រឹះរបស់ស្ថានីយ៍ទូរទស្សន៍ហងមាសបូករួមនឹងខ្សែភាពយន្តភាគទាំងពីរនេះសម័យខ្លួនបានបញ្ជាក់ថាគឺជារឿងទី5ហើយរបស់នាងសម្រាប់ត្រឹមពាក់កណ្ដាលឆ្នាំ2019នេះបន្ថែមលើអាជីពជាតារាចម្រៀងអាហ្វែនានាយ៉ាងនេះនៅក្នុងចំណោមរឿងទាំង5ដែលបានសម្ដែងចប់សពគ្រប់នេះអ្នកនាងស៊ីណដំផល្លាបានបញ្ជាក់ថានាងទើបតែដើរតួកាចជាលើកដំបូងបំផុតគឺកាចខ្លាំងពឹសពលដល់កម្រិតដល់ថ្នាក់ភ័យខ្លួនឯងយ៉ាងដូចនេះតែម្ដងបាននេះគឺជារឿងមួយដែលធ្លាប់កើតឡើងកាលពីសម័យមុនខណៈពេលដែលតួអង្គល្ខោននៅពេលសម្ដែងចប់ប្រសិនបើជាតួកាចគឺត្រូវគេស្អប់នៅខាងក្រៅឆាកតែម្ដងខណៈពេលដែលតួដែលមានចរិត
slot គឺមានការពេញនិយមច្រើនពីមហាជនដូចជាបលោកហមឆរាជាមួយនឹងលោកបទេប្រណារោជាដើមដែលការលើកឡើងរបស់លោកហមឆរាបានបញ្ជាក់ថានៅពេលលោកសម្ដែងជាតួកាចគឺมันមានអ្នកណាពេញចិត្តនោះទេគេចូលចិត្តតែតួលោកទេពរណារោតែប៉ុណ្ណោះបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News